Ok, xin chàoអ្នកទាំងអស់គ្នាខ្ញុំបានបារ៉ាស្វាគមន៍មកកាន់វីដេអូ review ពីផលិតផលរបស់ក្រុមហ៊ុន Newstar អូខេកាលពីវីដេអូមុនខ្ញុំបានធ្វើការ review ទៅលើផលិតផល speaker មួយ model គឺដំបូងគឺខ្ញុំធ្វើវីដេអូពាក់ព័ន្ធជាមួយនឹង speaker model NF6200 របស់ក្រុមហ៊ុន Newstar មួយ model តោះមកយើងធ្វើការ review ទៅលើផលិតផលមួយទៀតដែលមានឈ្មោះថា Super Speaker 11 and 13 ថ្ងៃនេះខ្ញុំនឹងមក review ទៅលើផលិតផលមួយទៀតដែលជាប្រភេទ speaker ដូចគ្នា model 11 and 12 ចង់ដឹងថាវាខុសគ្នាអីជាមួយនឹង Super 11 and 13បាទអូខេចង់ដឹងថាវាមានរូបរាងយ៉ាងណាយើងទៅមើល intro ទាំងអស់គ្នាសម្រាប់ bass speaker 11 and 12 មួយនេះវាមានរូបរាងមិនខុសគ្នាប៉ុន្មាននោះទេជាមួយនឹង bass speaker 11 and 13 ហើយវាគ្រាន់តែបានធ្វើការផ្លាស់ប្ដូរនៅការរចនាម៉ូដសំណាញ់ការពារទៅលើ upper speaker របស់វាការផ្លាស់ប្ដូរនៅ room marking ខ្យល់សំឡេងនិងការបន្ថែមជាមួយនឹង mixer បន្ថែមមួយគ្រាប់ទៀតរួមបញ្ចូលជាមួយនឹង bass sub ដែលមានសមត្ថភាពបញ្ចេញសំឡេងនៅកម្រិតដល់ទៅ 1200 W លើសពី bass speaker 11 and 13 អូខេអញ្ចឹងយើងមកនិយាយពីលក្ខណៈសម្បត្តិរបស់វាតែម្ដងសម្រាប់ bass speaker 11 and 12 នេះវាមានរូបរាងធំជាង bass speaker 11 and 13 បន្តិចដែលវាបានរចនានៅម៉ូដសំណាញ់របស់វាបែបរាបស្មើនឹងសាច់ធុងបាសតែម្ដងហើយនៅផ្នែកទាំងសងខាងនៃទូខ្លួនរបស់វាបានធ្វើការផ្លាស់ប្ដូរនៅរូបរាងរុនបញ្ចេញខ្យល់របស់វាឲ្យទៅជាកន្លែងដៃសម្រាប់ងាយស្រួលក្នុងការលើកនិងធ្វើការផ្លាស់ប្ដូរទីតាំងចំណែក mixer របស់វាវិញគឺថាវាមានរូបរាងប្លែកពី model 11 and 13គឺថាវាមានរូបរាងប្លែកបែបជាការ៉េវិញនឹងអាចឲ្យយើងធ្វើការដាក់បញ្ឈរវាជាប់ជាមួយនឹងដងដៃដែលវាបានភ្ជាប់មកជាមួយគឺយើងក៏អាចធ្វើការដាក់អឹបជាប់ជាមួយនឹងបាសសាប់របស់វាក៏បានដែរបើយើងងាកមកមើលពីមុខងារប្រើប្រាស់របស់វាវិញគឺថាវាមិនមានអ្វីខុសគ្នាទៅនឹង bass speaker model 11 and 13នោះទេទាំងមុខងារ Bluetooth មុខងារ FM mode USB line mode និងមុខងារ memory card mode និងមុខងារការតភ្ជាប់ទៅនឹងឧបករណ៍ផ្សេងៗក៏ដូចជាកងបង្វិលសម្រាប់ធ្វើការសេរីទៅលើឧបករណ៍ប្រើប្រាស់ផ្សេងៗរបស់លោកអ្នកគឺថាវាគ្មានអ្វីខុសគ្នានោះឡើយទាំងការតភ្ជាប់រយៈចម្ងាយ Bluetooth ការតភ្ជាប់ microphone គឺដូចគ្នាទាំងអស់ក៏ប៉ុន្តែអ្វីដែលខុសគ្នានោះគឺត្រង់កម្រិតសំឡេងរបស់វាដែលវាមាននៅកម្លាំងសំឡេងរបស់វាខ្លាំងជាង model 11 and 13នឹងមានភាពខុសគ្នានៅរូបរាងមួយចំនួនដែលខ្ញុំបានធ្វើការ review នៅវីដេអូខាងលើអូខេអញ្ចឹងយើងសរុបមក bass speaker 11 and 12 មួយនេះគឺវាមានកម្រិតសំឡេងវាខ្លាំងជាង bass model 11 and 13ហើយជាពិសេសគឺវាមានគុណភាពសំឡេង bass អុកឮបានខ្លាំងជាង model 11 and 13ក៏ដូចជាការតភ្ជាប់រវាងសំឡេង bass របស់វាទៅកាន់ bass មួយទៀតបានយ៉ាងងាយស្រួលថែមទាំងធន់នឹងការប្រើប្រាស់និងកាន់ភ្លើងបានយូរថែមទៀតផងដូច្នេះហើយប្រសិនបើលោកអ្នកទាំងអស់គ្នាកំពុងតែស្វែងរកនៅប្រភេទ sound system ដែលមានគុណភាពសំឡេងខ្លាំងធន់នឹងការប្រើប្រាស់ងាយស្រួលក្នុងការដំឡើងលោកអ្នកទាំងអស់គ្នាអាចធ្វើការពិចារណាបានជាមួយនឹង bass speaker Super 11 and 12 មួយនេះហើយចុងក្រោយខ្ញុំបានបារ៉ាជួបគ្នានៅវីដេអូបន្ទាប់